សូមលំអរកាយមកក្រុមនឹងជម្រាបសួរដល់សំណាក់ All Friend របស់ My Channel YouTube Mr. Wave ជាទីក្រុមនឹងជាទីរាប់អានផងដែរឱកាសវេលាពេលនេះបាទជួបគ្នាសាជាថ្មីក្នុងវីដេអូថ្មីបាទខ្ញុំបានមកដល់នៅក្នុងដែនដីនៃភូមិចក្រីឃុំជប់រីស្រុកព្រៃព្រះខេត្តបន្ទាយមានជ័យជាមួយនឹងតន្ត្រីចន្ទថនទៅមុខហ្នឹងហើយធុង12អុកទៀតហើយបាទ4ធុងសំឡេងទៀតហើយបាទបន្តពីបានទស្សនាបាទមេខ្ញុំមកបាទឥឡូវនេះបាទចាំតាមដានសកម្មភាពជាបន្តនេះរៀបចំហើយបាទក្តៅចង់ជះផ្លោកហ្នឹងណាអូក្តៅខ្លាំងមែនតើបងនេះចាំតាមដានសកម្មភាពជាបន្តជួយខ្ញុំបន្តទៀតសេដេតអូហ្វេនរបស់នេះជាទីក្រុមនៃទីមេត្រីបាទពេលនេះគឺបលឹមបាទស្វាងចាស់បាទភ្លឺស្បាស់បាទសូរិយាហើយហើយអ្នកភ្លេងមកដល់ហើយបាទឧបករណ៍គាត់ចន្លងរោងមកតែ3ទេបាទនេះអ្នកភ្លេងមកមុខដែលចមោះនៅតែក្រោមថ្មេចអត់មែនមកតែក្រោយថ្មេចទៅលើចមោះអត់ត្រូវហើយតើបាទនេះមកហើយបាទឧបករណ៍3នេះបាទនេះដូចជាខ្សែស្គរបាទលោកគ្រូដៃស្គរបាទតើណាបាទបាទនេះស្គរបាទហើយនេះត្រូនេះស្ដីនេះខឹមបងខឹមបាទខឹមបាទនេះខឹមអត់តន់ស៊ីរីទេបាទចាំបន្តិចបាទបាទបានតោះឡើងត្រូវហ្មងឡើងត្រូវអត់លឺបើកឯនោះនេះអញនេះដែរអូច្រឡំកសែនេះទៀតទៀតអូខេណូខ្លាំងបាត់វិញតិចបាទតេខំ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 ណាយយកតែកែខ្ញុំគិតលុយអានកោជ័យបកកាដល់បកកាកើតអត់នេះចាំមើលខ្ញុំបកកាសាក់មើលបកកាដាក់កន្លែងមើលរឿងសេចអត់អេអីបានតែគឺហោមរងហ្នឹងបាទណាបាទយកបកតណាបានThank you.
មានតែស្គរតឯងណាបាទអើខឹមណាខឹមបាទអត់បើកបាក់ទេបាទយើងបើកតែស្រួយអេកូតឡើងបន្តិចអានេះឡើងពេលពេលកដាលអានេះអាចបានបើកបាក់ទេបើកតាហាមីនបន្តិចស្រាហាយបើកបន្តិចដែរបានេះគឺជាពិធីបាទដង្ហែនៅជំនូនជ័យបាទណាបាទនៅខាងប្រទេសមិនជ័យណាបាទកំរមានអារម្មណ៍មុខណាបាទកំរមានអារម្មណ៍មុខណាបាទមានតែខ្មៅមួយអារម្មណ៍មុខសោះយីហើយអារម្មណ៍មុខអីនេះច្រើនណាស់បាទច្រើននៅក្រោយនោះឡើងច្រើនគ្រាន់ណាស់បាទរំដែងចិត្តមេត្រីបាទពេលនេះក្រុមភ្លេងក៏បានមកជួបជុំគ្នាអស់ហើយបាទបន្តពីព្រឹកមិញក៏ច្រឡងរងមកដល់3ឥឡូវក៏មកជួបជុំគ្នាហើយហ្នឹងហើយឥឡូវនេះខ្ញុំប្រាប់បន្ថែមខ្សែមកថែមបន្តទៀតគឺមានខ្សែអកណានេះខ្សែអកបាទខ្សែអកបាទខ្សែអករៀងឡើងបាសបន្តិចបាទឡើងបាំងបាសបន្តិចឡើងឆាបឆឹមបន្តិចបាទណាបាទហើយខ្សែក្រហមនេះគឺជាខ្សែបាសណាខ្សែបាសអញ្ចឹងខ្សែបាសដល់ឡើងបាសរៀងខ្លាំងបន្តិចបាទយកតាបាសដល់ឡើងបាសរៀងខ្លាំងបន្តិចឲ្យបថយនេះបន្តិចមកបាទអានេះខ្សែដូចខ្ញុំប្រាប់ពីព្រឹកចឹងថែមតខេនេះមួយទៀតបាទនេះតខេខ្សែតខេបើកប៉ះឡង្កប់បាទតខេប៉ះឡង្កប់អូខេអូខេនៅអូខេងាច់ទេស្គូមិនចឹងស្គូបថយតិចទេតែដើមតែឯងខ្ញុំបើកតលេងធ្ងន់រៀងខ្លាំងតិចតែដើមតែឯងខ្ញុំមកតែឯងពីព្រឹកមើលដាក់ពុងពុងសោះមើលអត់ខ្លួនឯងបាទបាទទៅមិនទិញតែខ្លាចមួយទៀតខ្លាចចាក់តែទៅមិនទិញតើទិញហ៎ចាក់ឲ្យតែគេឡើងប្រេះកែងហើយនេះបោះគេតើបាទពេលនេះគឺយើងសេរីសរងហើយហើយបាទណាសេរីសរងរួចរាល់ហើយកុំអើយដើរតែជ្រៀងមុខបណ្ណបាសនៅកណ្ណោះបណ្ណបាសនៅកណ្ណោះអូលងឹតល្អមែនណាប្លេងឃើញតែអាវI'm gonna be my name.
6គ្រាប់ទេបង6គ្រាប់បាទបានគឺជាវិធីបាទកាត់សក់អង្គការសេរីបាទកូនប្រស្រីបាទនឹងតាំងជីវៈភវតមីសូមរដ្ឋនីលោកគ្រូវិស័យមាលីចំក្រមធាវនីក្រមហ្នឹងហើយឥឡូវហ្នឹងកំពុងតែរៀបចំហើយបាទទៅតែផាត់ជីខ្លាយហើយបីមិញតែម្ដងបាទ3លោកទីស្ដាច់តពលីប្រមែនលេងកំពុងតែសម្រាកសម្រន់ហើយបាទញ៉ាំស្វាយរាច់អៀកំណត់ថ្ងៃកំណត់ថ្ងៃសូមយើងមកប្រសិទ្ធីបានស្ដងជួយការពីពីរបស់ពួកអសោមានទាំងដល់ពីរមានចិត្តវិជ្ជាតែតែគេបាទចាញ់កូនណាបាទឃើញពស់ធំហ្នឹងបាទចាញ់រែងចាញ់កូនបាទញ៉ាំស្វាយរហូតគេណាបងខ្លួនខ្លាចខ្លួនបងវាទីឆ្ងាយសួយបានសុខសប្បាយចាប់តាំងពីថ្ងៃចាប់សក់កក់សេរីនេះតបាទអូនកំមមកកលុកតែឆ្នាំខ្ញុំបាទជឿនេះផងចាំមកហើយគេយើងជួបជុំនេះជាបន្តណាជួបជុំនេះជាបន្តបាទជឿណាផងចាត់វិស្វកម្មទេវតព្រមទេវតាឡៃលវលឡៃចុចអោបាទលវលចុចអោយ៉ាងទៅអត់បាននេះទេបាទលវលអស់ហ្នឹងអូខេបាទជួបគ្នាទៀតក្រុមនេះតែមេត្រៃនេះបាទគឺជារីរមណាស់ត្រៃទី2មែនមែនយ៉ាអាជាត្រៃបាទក្នុងរីត្រៃទី1បាទអត់មានមនុស្សបាទដោយសារថានៅនេះមានម៉ាឈឺទៅអត់ហ៊ានបានខ្លាំងអញ្ចឹងបាទតិចមនុស្សតិចបានថតអានេះគឺនៅរីត្រៃទី2មែនមែនយ៉ាបាទតែនេះគឺខ្ញុំផ្លាស់ទីកន្លែងចាក់បាទមកចាក់ក្បែរបាសវិញបាទមកចាក់ក្បែរបាសវិញ
កាលមុនចាក់នៅនោះបានចំមុខបាក់រិសាតើអត់មានម្លប់បាទអត់មានម្លប់ទៅក៏រើមកដាក់ក្បែរបាក់វិញមកដែរបាទឥឡូវនេះកំពុងតែកំដរបាទភៀវពិសាភោជនាហាបាទកំដរភៀវទីរមទៀតឡើយបាទរមទៀតឡើយបាទហើយបន្តពីនឹងទៀតទៅបាទគឺយើងតរោងបន្ថែមទៀតហើយតរោងទៀតអត់បានស្រានេះមកណាបាទតមករោងទៀតបាទអត់អានិតបងនេះដែរបាទអានិតបងម្ចាស់បាទកាលមុនគាត់អត់អីទេតែពេលគាត់ពឹកនឹងហ្គេមអីគេ Free Fire មកណាបាទដេកតែលេងហ្គេមនេះរឹងដេកលោតអត់មានអាចាក់មានអីទេហ្នឹងកន្លែងខ្ញុំចាក់ខ្ញុំអង្គុយខ្ញុំទឹកខ្ញុំតោងបាទរាំបានចាក់ស្រួលវេទនាចង្អប់ហើយបងឥឡូវមកជុំគ្នានៅគ្លៀបន្តពេលគេរត់បាទអ្នកនេះទីគេរត់បាននេះគឺរាំពេលទីបាទមកក្រុមណែបាទអមមានមនុស្សទេបាទមនុស្សទេបាទអើយអរគុណខ្ញុំមិនចឡងរោងទៅបណ្ដែបណ្ដែយើងជួបគ្នារោងថ្មីជាមួយខ្ញុំបានដូចទៅទេណាហើយជួបគ្នានៅវីដេអូគ្នាថ្មីបាទនៅរោងថ្មីបណ្ដែបាទអាគេផ្លេចនំបាទអូតាំឃើញគេផ្លេចនំម្នាក់បានមេបណ្ដែខ្ញុំញ៉ាំម៉ែ